បាទសួស្តី fan fan ទូកស្លាបមាន់ទាំងអស់គ្នាបាទសួស្តីអញ្ចឹងអឺឥឡូវនេះបាទពូខ្លីគាត់បានរៀបចំកម្មវិធីប្រកួតទូកលើកទី2បាទលើកទី2អញ្ចឹងគឺឥឡូវនេះគាត់ចាប់ផ្ដើមផ្សាយជូនដំណឹងដល់បងប្អូន fan fan ទូកស្លាបមាន់និងកីឡាករទូកស្លាបមាន់ទាំងអស់គ្នាដើម្បីឲ្យបានចូលរួមចុះឈ្មោះទាំងអស់គ្នាបាទឥឡូវនេះគាត់ចាប់ផ្ដើមទទួលពាក្យចុះឈ្មោះហើយ គឺចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ថ្ងៃ23ហើយកម្មវិធីប្រកួតគឺនៅថ្ងៃទី28ត្រូវជាថ្ងៃអាទិត្យបាទអញ្ចឹងគឺយើងប្រកួតនៅថ្ងៃអាទិត្យទីតាំងស្ថិតនៅភូមិតារៀបភូមិកគីស្រុកកៀនស្វាយខេត្តកណ្ដាលទីតាំងគឺនៅកន្លែងចាស់ដដែលផ្ទះចាស់ពុកខ្លីបាទអញ្ចឹងសូមបងប្អូន fan fan ទូកស្លាបមាន់ទាំងអស់គ្នាឬក៏កីឡាករ ទូកស្លាបមាន់ទាំងអស់គ្នាត្រៀមទូកនិងចុះឈ្មោះឲ្យបានច្រើនកកដើម្បីចូលរួមប្រកួតប្រជែងក្នុងកម្មវិធីប្រណាំងទូកស្លាបមាន់ទាំងអស់គ្នាបាទសូមអរគុណ។